ជម្រាបសួរបងប្អូនថ្ងៃនេះចង់ញ៉ាំពោតឆារសជាតិខ្មែរយើងរបៀបដែលនាងខ្ញុំឆានេះងាយងាយស្រួលស្រួលប៉ុន្តែមានរសជាតិឆ្ងាញ់តោះបងប្អូនមកមើលនាងខ្ញុំឆាទាំងអស់គ្នាមុនដំបូងយើងដាក់ខ្ទះក្តៅមកយើងដាក់ប៊ឺចូលហើយប៊ឺដែលនាងខ្ញុំប្រើនេះខ្ញុំប្រើប៊ឺអត់មានរសជាតិអំបិលទេណាហើយប៊ឺលាយអស់មកខ្ញុំដាក់បង្គាចូលខ្ញុំដាក់បង្គាឆាជាមួយប៊ឺមុនហ្នឹងដើម្បីកុំឲ្យពេលញ៉ាំទៅយើងឆ្អាបណាហើយនេះខ្ញុំដាក់ម្សៅសុកមន់មួយកូនស្លាបព្រាកាហ្វេស្ករមួយកូនស្លាបព្រាកាហ្វេហើយអំបិលមួយចិបយើងឆាត្រឡប់ឲ្យស្ករហើយនឹងម្សៅសុកមន់អំបិលហ្នឹងវាលាយអស់ជាមួយប៊ឺហ្នឹងណាហើយយើងដាក់ពោតចូលពោតដែលនេះខ្ញុំប្រើនេះខ្ញុំប្រើពោតកកទិញពីទូទឹកកកអាចទុកឲ្យលាយអស់ទៅយើងលាងទឹកចោលពី3ទឹកណាបងប្អូនបាច់លាងក៏បានដែរបងប្អូនដាក់អញ្ចឹងឆាប្រើក៏បានដែរតែនេះខ្ញុំលាងចេញហើយឆាត្រឡប់ឆាត្រឡប់ប្រហែល5 10នាទីដែរបានឆ្អិនណាបើគ្រឿងតិចតិចឆ្អិនទៅហើយយើងភ្លក់មើលល្មមរសជាតិដែលយើងចង់បាននាងខ្ញុំដាក់តែមិនតិចតិចប៉ុណ្ណឹងរសជាតិល្មមឯងរសជាតិល្មមឆ្ងាញ់ឆ្អិនហើយយើងចាក់ទឹកខ្ទឹមចូលបងប្អូននេះចាក់ទឹកខ្ទឹមចូលទៅពេលដាក់គ្រប់គ្រឿងទៅនិយាយពីឈ្ងុយនោះឈ្ងុយហើយរួចរាល់ហើយបងប្អូនចាក់លឹកទឹមចូលហើយកូរឲ្យសព្វមកហើយបាទអូខេសង្ឃឹមថាបងប្អូនឆាញ៉ាំសាប់មើលហើយសុខភាពល្អទាំងអស់គ្នាជម្រាបលា